ពេញចិត្តណាស់នឹងស្រីសូមកែវប្រណីមេត្តាដល់រៀមដែលរងទុំខាលួចស្នេហ៍ជីវាជាយូរហើយទុំហុំដួងចិត្តនិមលបងមិនទាន់យល់នៅឡើយតើព្រមដែរឬប្រងើតាអូនឆ្លើយប្រាប់ផងបងចាំតទួលចម្លើយដែលអូននឹងឆ្លើយមកបងសូមអាណិតមកដល់ចិត្តរៀមផងដែលខំកេងតងផងលើរូបស្រីជាតិនេះបើមិនបានថ្លៃរៀមទុករៀងរៃឥតស្បើយរៀមរស់ប្រចាំចំឡើយតើអូននឹងឆ្លើយយ៉ាងណារៀមផងដើរផំកេងសងផងលើរូបស្រីយូហើយចិត្តនេះបើមិនបានផ្លាយរៀមទុករៀងរៃឥតស្បើយរៀមរស់ប្រចាំចំឡើយ